អ្នកនៃភាពសង្គមគឺជាឧបករណ៍កត់សារៈសំខាន់គួរទុងការមូលរំចំណែកការបង្កងអភិបាលកិច្ចគួរទុងមូលដ្ឋានដែលយល់ពើប៉ាយសារៈសំខាន់ណែគណៈកម្មការជាតិសម្រាប់អភិវឌ្ឍតាមឯប្រជាធិបតេយ្យគួរថ្នាក់កដបចាត់ដែលគ្នាកាត់ប៉ាយក៏ចោអបប៊ឺនដាក់លះផែនការយុទ្ធសាស្ត្រនិយាយរឿងការងារគណៈភាពសង្គមសម្រាប់អភិវឌ្ឍតាមឯប្រជាធិបតេយ្យគួរថ្នាក់កដបចាត់ដើម្បីជាផែនទីចំបៃកណាតកប៊ីផាក់ផុនទាំងជាមណាទងការអនុវត្តការងារគណៈភិបសង្គមទងក្របខណ្ឌកម្មវិធីចាត់សម្រាប់អភិវឌ្ឍតាមបេប្រជាតបតៃគូថ្នាក់ក្តាប់ចាត់ការយុទ្ធសាស្ត្រនិយាយរឿងការងារគណៈភិបសង្គមក្រៃបឿនផ្សព្វផ្សាយតាក់មន្ត្រីអនសេវាទងមូលដ្ឋានបីបាក់ប៉ាន់ផ្សេងផ្សេងឡឹងដើម្បីអនបឿនយល់ដឹងរੂការបំពេញការងារអនកត់ប្រសិទ្ធភាពឬជួយជំរុញការអនសេវាជីសែមសាយអនអប្រសើរផែនការយុទ្ធសាស្ត្រនិយាយរឿងការងារគណៈភិបសង្គមណែអមាតអ្នកគ្រូបើឲ្យអនុវត្តតាមការណែនាំរបស់ផែនការយុទ្ធសាស្ត្រណែសែនសាយឲ្យច្បាស់ចាអើកអេងរੂការអនសេវាតកឲ្យចាក់យ៉ាមិនខានក្រៃហើយលោកគ្រូឲ្យក្រៃពេលតាំងព័ត៌មានទាំងជាមណែរੂអានប្រព័ន្ធយុទ្ធសាស្ត្រណែទងសាលាបឋមសិក្សាឲ្យទាំងជាមគណាក្រៃហើយអ្នកគ្រូនួនជីណាតាំងខ្លះគេកៅប៉ែចៅភាសាជាមួយរត់អេងណារੂការរីចម្រើនរបស់សាលាបឋមសិក្សាដែលកនហើយរៀននេះគណៈសង្កេតពើប៉ៃសាលារតនាគឺពេលតាំងព័រមៀនហើយចំប៉ៃរੂទួនាទីលុយថ្លារੂផ្សិតសែនសាយហៃដែលម៉ាត់ហើយកំពុងមាយគណៈរឹងរើកៃយាយយាយអូសុជិតាពីសម្រាប់សម្រួលគណៈភិបសហគមន៍ហើយចៅមុតចៅសែមពួកយាយកំពុងតែមយាយកណារឿងរីចម្រើនបោះសាលាហើយពួកយាយបឿនសង្កេតពើប៉ែតាំងរੂកើតការអនុវត្តគណៈភិបសង្គមចៅសាលាបឋមសិក្សាហើយជិងវាយអស់លឺញួងកនកនហើយដែលកើតអាយុក្តើបវត្តកមអាចមុតរៀនបឿនថ្នាក់ទី1បឿនក្របក្របគណាសិស្សរៀនកើតចំនួនកំណត់ជាតាមស្តង់ដាររបស់ក្រសួងអប់រំគ្រូចៅបង្រៀនក្របក្របម៉ោងសិស្សបឿនសៀវភៅអានក្របក្របគណាកើតបង្កនប្រើប្រាស់ទាំងសាលារៀនហើយលោកគ្រូអ្នកគ្រូក៏អែលចាត់ទុកដាក់បង្រៀនសិស្សសានុសិស្សដែរការកសង្កេតពើបដូចយ៉ាយទាំងបាដែរត
ុនទីមរូណេតំណាងសាលាបឋមសិក្សាមណ្ឌលសុខភាពក្រុមប្រឹក្សាឃុំសាំសាយរូតំណាងអង្គការសង្គមស៊ីវិលកើតឱកាសបានជួបពិភាក្សាគ្នារូដោះស្រាយរាល់ចំណុចដែលក្រៃកែលម្អទុងការអនុវត្តការងាររបស់បុគ្គលិកសាលាបឋមសិក្សាទុងកន្លងចៅចៅតួនាទីកិច្ចប្រជុំរួមដែលគណៈភិបសង្គមគឺជាដំណើរការផ្សារគំយ៉ាប់រវាងសែមសាយឬក្រុមប្រឹក្សារដ្ឋបាលថ្នាក់ក្តាប់ចាត់ដែលអនឱកាសតកសែមសាយសំដែងនៅមតិយោបល់ឬមូតរួមតាមដានការបំពេញការងាររបស់មន្ត្រីអង្គភាពអនសេវាទួរដ្ឋបាលឃុំមណ្ឌលសុខភាពឬសាលាបឋមសិក្សា